សិស្សបេលធីជាង500នាក់ចូលរួមបិទការប្រកួតកីឡាបាល់ទាត់ដណ្ដើមពានរង្វាន់ឆ្នាំ2018អ៊ុយ13និងអ៊ុយ16នៅរសៀលថ្ងៃ22ខែកញ្ញាឆ្នាំ2018សាលាបេលធីអន្តរជាតិបានប្រារព្ធពិធីបិទការប្រកួតកីឡាបាល់ទាត់ពានរង្វាន់សាលាបេលធីអន្តរជាតិ2018 Belty Champion Trophy 2018ដែលមានក្រុមប្រកួតអ៊ុយ13ចំនួន18ក្រុមនិងអ៊ុយ16ចំនួន16ក្រុមមកពីសាលាបេលធីទាំង18សាខានិងមានសិស្សានុសិស្សចូលរួមគាំទ្រចំនួនជាង5000នាក់នៅទីលានហុកកីឡាឋានជាតិអូឡ িম্প ិកក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អាយដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាអគ្គនាយកបែលធីក្រុបនិងលោកជំទាវលោកលីប៊ុនឆៃអគ្គនាយករងបែលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងនាយកសាលាបានឲ្យដឹងថាការប្រកួតកីឡាបាល់ទាត់ពានរង្វាន់សាលាបែលធីអន្តរជាតិ2018បែលធីឆាំភៀនត្រូហ្វី2018នេះត្រូវរៀបចំឡើងដើម្បីឆ្លើយតបទៅនឹងគោលនយោបាយក្នុងការពង្រឹងលើវិស័យកីឡាគ្រប់ប្រភេទរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងស្របតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡាដែលបានដាក់បញ្ចូលកម្មវិធីកីឡានេះទៅក្នុងកម្មវិធីសិក្សានៅទូទាំងប្រទេសសាលាបេលធីអន្តរជាតិបានបញ្ចូលកម្មវិធីកីឡា4ប្រភេទរួមមាន1អប់រំកាយសម្រាប់សិស្សថ្នាក់ទី1រហូតដល់ទី6ទី2កីឡាតៃក្វាន់ដូសម្រាប់សិស្សថ្នាក់ទី7និងទី8ទី3កីឡាហ្វុតសាល់អ៊ុយ13បាទសម្រាប់សិស្សថ្នាក់ទី7និងទី8ទី4កីឡាហ្វុតសាល់អ៊ុយ16សម្រាប់សិស្សថ្នាក់ទី10និងទី11ក្រុមកីឡាករដែលទទួលបានជ័យលាភីជើងឯកពានរង្វាន់សាលាបេលធីអន្តរជាតិឆ្នាំ2018ចែកជា2ក្រុមគឺក្រុមអ៊ុយ13និងក្រុមអ៊ុយ16នឹងទទួលរង្វាន់ដូចមានខាងក្រោមក្រុមជើងឯក The Winner ពានរង្វាន់ជើងឯកសាលាបេលធីអន្តរជាតិមេដាយមាសថវិកាចំនួន3លានរៀលក្រុមជើងឯករង Runner up មេដាយប្រាក់ថវិកាចំនួន2លានរៀលក្រុមលេខ3មេដាយសម្រិទ្ធថវិកាចំនួន1លានរៀលក្រុមគំរូ5 play team ថវិកាចំនួន50ម៉ឺនរៀលចំណែកឯក្រុមកីឡាករទាំង26ក្រុមផ្សេងទៀតដែលមិនបានជាប់ជ័យលីភីនិងក្រុមជើងឯករដូវកាលមុនក៏ទទួលបានថវិកាលើកទឹកចិត្តពីអាយដាមបណ្ឌិតលីឆេងចំនួន20ម៉ឺនរៀលក្នុងមួយក្រុមផងដែរក្នុងឱកាសនោះផងដែរអាយដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញបានណែនាំដល់ក្មួយក្មួយសិស្សានុសិស្សទាំងអស់ឲ្យខិតខំរៀនសូត្រនៅសាលាឲ្យបានទៀងទាត់និងឆ្លៀតពេលទំនេររបស់ខ្លួនទៅហាត់កីឡាដើម្បីបង្កើនធម៌បុលរឹងមាំនិងនាំមកនូវសុខភាពល្អដូចជាបង្កើននូវភាពស្និទ្ធស្នាលរវាងមិត្តភ័ក្តិសិស្សានុសិស្សរៀនជាមួយគ្នានិងក៏ជាផ្នែកមួយដែលធ្វើឲ្យសង្គមជាតិរបស់យើងពោពេញទៅដោយធនធានមនុស្សល្អល្អព្រមទាំងដើម្បីជៀសឲ្យផុតពីគ្រឿងញៀនព្រោះគ្រឿងញៀននាំឲ្យមានគ្រោះថ្នាក់ដល់សុខភាពបោះបង់ការសិក្សាកើតមានអំពើហិង្សាលួចឆក់ប្លន់ដែលបង្កឲ្យមានអសន្តិសុខដល់សង្គមនិងធ្វើឲ្យបាត់បង់នូវកម្លាំងធនធានមនុស្សក្នុងការអភិវឌ្ឍប្រទេសជាតិព្រមទាំងបណ្ដាលឲ្យប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចទៀតផងអាយដាមបណ្ឌិតក៏បានកោតសរសើរចំពោះក្រុមកីឡាករទាំង18សាខាដែលបានប្រកួតជាមួយគ្នាតាមរយៈបច្ចេកទេសសិលធម៌យុត្តិធម៌នឹងប្រកបដោយឆន្ទៈមុតមមហើយចេះគោរពដៃគូប្រកួតរបស់ខ្លួនព្រោះការប្រកួតនេះជាលក្ខណៈគ្រួសារបែលធីបើទោះបីជាឈ្នះឬចាញ់ក៏នៅតែជាគ្រួសារបែលធីដដែលបន្ទាប់មកអាយដាមប្រធានគណៈអធិបតីបានបំពាក់មេដាយប្រគល់ពាននិងរង្វាន់ដល់កីឡាជ័យលាភីអ៊ុយ13និងអ៊ុយ16ទាំងពីរក្រុមផងដែរ